ជំរាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនទុកយាយលោកតាទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបានដែលមានចំណងជើងថាស្ទើររត់ចែកជើងគ្នាបាទប្រទេសឃើញអ្នករីម្នាក់មុខមាត់ដោយតែងមកបាទមកចូលរួមពិធីបុណ្យបាទបាទប្រិមត្តពិតជាបានជ្រាបច្បាស់រួចមកហើយថាពិធីបុណ្យបាទ សពរបស់តែងម៉ូមកគឺចាប់ដើមពីថ្ងៃទី11មកបាទគឺមានមិត្តភក្តិបាទក៏ដូចជាអ្នកសិល្បៈជាច្រើនបានអញ្ជើញមកចូលរួមបាទចូលរួមរំលែកទុកបាទជាពិសេសបាទគឺសង្សារបាទអតីតប្តីក្នុងនោះពិតជាមានការភ្ញាក់ផ្អើលខ្លាំងបាទក្រោយអ្នកចូលរួមបុណ្យម្នាក់បាទដែលមានមុខមាត់បាទគឺ ដោយតែងម៉ូបាទឡើងដោយកូនខ្លួនចឹងបាទធ្វើឲ្យមហាជនដែលបានមកចូលរួមនោះបាទគឺមានការស្រឡាំងកាំងបាទស្រឡាំងកាំងគ្រប់គ្នាតែម្ដងបាទនឹងបើកភ្នែកធំធំបាទមើលគ្រប់គ្នាបាទបាទសំណាងឲ្យដែលបាទមិនទាន់រត់នោះបាទបាទនេះគឺជាបាទរឿងមួយនៅក្នុងពិធីបុណ្យបាទរបស់តែងម៉ូបាទដោយមាន បាទមនុស្សម្នាក់បាទនារីម្នាក់នេះគឺមានមុខមាត់បាទគឺដូចមែនតែនបាទដូចទៅនឹងតែងម៉ូបាទធ្វើឲ្យបាទអ្នកចូលរួមក្នុងពិធីបុណ្យហ្នឹងបាទគឺបើកភ្នែកធំធំបាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់សូមជួយចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា